ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាសខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាញាក់សាច់អ្នកនាងលើប្រជាស្អាតប៉ុណ្ណឹងហើយនៅទៅចូលវេកាត់ត្រង់កន្លែងមួយចំនួនដើម្បីបង្កើនសម្រស់ទៀតចាចាជឿជាក់ពុកម៉ែបងប្អូនជាច្រើនបានជ្រាបដឹងហើយថា ឡាប្រយ៉ាត្រូវបានគេចាត់ទុកជាអ្នកលក់លែដែលមានរូបសម្រស់ស្អាតនិងនិយមប្រើប្រាស់នៅសម្ភារៈហៃសូមិនធម្មតាឡើយចាស់ស្ដាយអ្វីដែលចាប់អារម្មណ៍ក្រោយចែកផ្លូវជាមួយស្វាមីក្មេងដោយបន្សល់កូនស្រីដ៏ស្រស់ស្អាតម្នាក់មានព័ត៌មានចចាមអារាមល្បីថាពេលនេះអ្នកលក់លែរូបនេះក៏រកបានអ្នកស្អំបេះដូងថ្មីហើយ ដែលមានរូបសម្រស់សង្ហាມັນចាញ់អតីតស្វាមីមុនប៉ុន្មានឡើយអ្នកលោកលែដែលកំពុងមានប្រជាប្រិយភាពលើប្រយ៉ាបានធ្វើឲ្យមហាជនជាពិសេសមហាជនមានការចាប់អារម្មណ៍ជាខ្លាំងក្រោយបានឃើញនាងបានរៀបចំខ្លួនយ៉ាងស្រស់ស្អាតជាពិសេសរូបសម្រស់កាន់តែស្អាតពីមួយថ្ងៃទៅមួយថ្ងៃនោះយ៉ាងណាមិញថ្ងៃនេះផងដែរឡាប្រយ៉ាបានចូលវេកាត់ ផ្នែកបន្ថែមទៀតដើម្បីបង្កើនសម្រស់បន្ថែមទៀតក្នុងនោះអ្នកនាងបានបង្ហោះសារផងដែរថាចាំមើលលទ្ធផលវះកាត់ផ្នែកទាំងអស់គ្នាស្អាតឬអត់ចាចាហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមក ចាសឲ្យសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា